អូខេបាទថ្ងៃសួស្តីអបរអស់ស៊ីជាទីស្រឡាញ់និងជាទីរាប់អានខ្ញុំបាទមានដំណឹងល្អមួយដែលចង់មកប្រាប់អបរអស់គ្នាគឺថាខ្ញុំបាទនឹងធ្វើវីដេអូបង្រៀនចូលឆានែលធំរបស់យើងវិញនឹងឯឆានែល 20k របស់ខ្ញុំធ្វើវីដេអូបង្រៀនរហូតហើយសម្រាប់វីដេអូបាញ់ហ្គេមរាល់ថ្ងៃវិញខ្ញុំនឹងផុសចូលឆានែលប្រូកំរៃឆានែលទូចហ្នឹងអូខេអញ្ចឹងបើចង់ទស្សនាវីដេអូរបស់ខ្ញុំអញ្ចឹងក៏ភ្លេចចូលមក Subscribe ឆានែលហ្នឹងម្នាក់មួយមកហើយ link ឆានែលហ្នឹងខ្ញុំដាក់ខាងក្រោមវីដេអូអូខេអាចចូលមក Subscribe ម្នាក់មួយមកខ្ញុំនឹងធ្វើវីដេអូបាញ់ Free Fire បាញ់ហ្គេមណាក្នុង Channel នឹងផុសក្នុង Channel នឹងដូចដើមហ្នឹងហីហើយវាសម្រាប់វីដេអូបង្រៀនខ្ញុំផុសចូល Channel ធំវិញអូខេអញ្ចឹងអបរយល់ហើយអូខេតោះខ្ញុំចូលទៅក្នុងវីដេអូយើងទាំងអស់គ្នាអូខេ Hello សួស្តីអបរអស៊ីជាទីស្រឡាញ់និងជាទីរាប់អានរបស់ Channel Pro កំរៃហើយថ្ងៃហ្នឹងខ្ញុំមានវីដេអូបង្រៀនរបៀប Hack Free Fire មហាច់ប្រម៉ាំងកាយណាអូខេហ្នឹងហើយអញ្ចឹងអបរមើលទៅនេះគឺថាគេមើលយត់ឃើញតែធ្វើការវាយអបរមើលទៀតហ្នឹងហើយគឺមិនមែន Team Up Team អីទេអបរគឺថាមើលឃើញដំណងរបៀបប្រម៉ាំងកាយហ្នឹងអញ្ចឹងអូខេអបរបាទពេញចិត្តនៃវីដេអូមួយហ្នឹងក៏ភ្លេចចុច Like នៃវីដេអូមួយហ្នឹងហើយក៏ភ្លេច Subscribe Channel ខ្ញុំបានច្រើនច្រើនផងហ្នឹងហើយហើយក៏ភ្លេចឡាចឲ្យបានច្រើនច្រើន Subscribe បានច្រើនច្រើន Comment បានច្រើនច្រើនហ្នឹងហើយជឹងថ្ងៃហ្នឹងខ្ញុំបង្បោកបង្រៀនសម្រាប់អ្នកដែលគាត់អត់ទាន់ចេះណាហ្នឹងហើយហើយនិយាយរួមទៅអូខេមានអ្នកបរៀនយូរដែររៀងមួយខែដែរជឹងខ្ញុំលើកវីដេអូហ្នឹងមកវិញព្រោះអីអត់សូវមានអ្នកបរៀនច្រើនព្រោះអីមានអត់សូវមានអ្នកយល់អត់សូវមានអ្នកចេះជឹងថ្ងៃហ្នឹងខ្ញុំបង្រៀនអបរអស់គ្នាហើយអូខេអញ្ចឹងក៏ភ្លេចតាមដានទស្សនាវីដេអូនឹងឲ្យចប់ផងអបរបានដឹងថាវាផែកនឹងវាមិនហ្នឹងហើយហើយបើមានមតិយោបល់អីសូមខមមិនខាងខមហើយក៏ភ្លេចចុច Like Subscribe អ្នកមួយមកដើម្បីផ្ដល់ជាកម្លាំងចិត្តឬក៏ផ្ដល់ជាមតិយោបល់អូខេហើយតោះកុំឲ្យខាប់ពេលវេលាយូរយើងទៅសាក់លបងមួយទៀតអូខេតោះ Let's go អញ្ចឹងពេលហ្នឹងខ្ញុំធ្វើការឡើងមកលើហើយខ្ញុំឃើញមនុស្សមួយនេះគឺឆោគឺអត់ឃើញខ្ញុំទេអបរហ្នឹងហើយជឹងអបរណាយើងតាមដានទស្សនានេះគឺថាខ្ញុំវាយគាត់មិនមែនឃើញខ្ញុំគាត់រត់ជាងមិនមែនឃើញខ្ញុំទេគាត់លឺសម្រិតជាងតែអត់ឃើញមនុស្សជាងគាត់តែរត់ធ្លាក់ឆ្លាតែអូខេ welcome ជាងកម្មវិធីដែលអបរត្រូវដោនគឺអបរចុះ Play Store មកនេះគឺកម្មវិធីរូបអីគេដូចប្រដាប់នេះអូខេធ្វើការ download មកហើយពេលអបរ download ចូលក្នុង Free Fire មកពេល download ហើយខ្ញុំសុំកាត់យើងលឿនលឿនទៀតណាអូខេយើងជាងចូល Free Fire មកអបរចូល game Free Fire មកគាត់តែចិច្ចនេះចិច្ច down វាហើយចិច្ចពាកនេះអូខេអញ្ចឹងអបរចូលកម្មវិធីឃើញនេះអបរឃើញរូប Free Fire ឃើញ game Free Fire អញ្ចឹងអបរចូលលើវាចិច្ចលើវាណាចិច្ចលើវាហើយវាចេញសញ្ញាបិទឯងបិទសេវាបិទសេវាអញ្ចឹងអបរបិទសេវាអញ្ចឹងធ្វើការយកឡានដាក់គីអបរនឹងឯងធ្វើការយកឡានអញ្ចឹងខ្ញុំបរៀនដងទៀតអញ្ចឹងយើងធ្វើការនេះអបរធ្វើការយកឡានមកដាក់ចិត្តណាដាក់ចិត្តដាក់គៀកវាតែម្ដងហ្នឹងហើយជឿធ្វើការយកឡានហ្នឹងម៉ូតូក៏បានឡានក៏បានមិនតូកង2តូកង4តូទឹកណាអូខេជឿធ្វើការសេរីដាក់ចំទៅហ្នឹងហើយជឿធ្វើការសេរីដាក់គៀកហាគៀកអាប់ដាប់ស្គីហោះហ្នឹងណាអញ្ចឹងគឺអបរគាត់ចូលកន្លែងស្គីណាក៏បានទេមិនថាស្គីកន្លែងណាគឺវាឲ្យទាំងអស់អូខេអញ្ចឹងយើងធ្វើការនេះទៅហើយយើងចូលអានេះវិញអូខេអញ្ចឹងធ្វើការឡើងលើវាសមជន់លើវាឡើងលើវាហើយយើងចូលកម្មវិធីមិញវិញហើយយើងចិច្ចបើកសេវាវាវិញហ្នឹងហើយចិច្ចបើកសេវាហ្គេម Free Fire វិញអូខេហើយពេលហ្នឹងហើយយើងធ្វើការចូលវិញចូលវិញហើយយើងធ្វើការសេរីឡានសេរីអីណាហ្នឹងហើយអូខេដាក់ឡាននេះសិនយើងមើលសភាពការមើលអីសិនណាអូខេអត់កើតទៀតយើងធ្វើការដាក់ម្ដងទៀតគឺវាអត់លោតឲ្យយើងវាប្រតិកម្មណាគឺថាវាខុសបច្ចេកទេសអញ្ចឹងយើងធ្វើគឺវាមានខុសបច្ចេកទេសខ្លះអីហើយនឹងវាមិនមែនថាត្រូវរហូតទេហ្នឹងហើយអញ្ចឹងអបរកុំភ្លេចឡាយចូលបានច្រើនច្រើនផងហើយកុំភ្លេចច្រើននេះគេគឺ Subscribe បាទហ្នឹងហើយអូខេដាក់ត្រង់សិនហ្នឹងហើយយើងធ្វើការនេះសិនអូខេអូខេគឺរៀបចំត្រូវហើយអញ្ចឹងម្ដងតាមអញ្ចឹងចូលកម្មវិធីមិញវិញចិច្ចបើកវាចិច្ចបើកវាណាហ្នឹងហើយចិច្ចបើកវាហើយយើងចូល Free Fire ទាំងអស់គ្នាបាទចូល Free Fire ទាំងអស់គ្នាអូខេគឺនេះទេយើងធ្វើការនេះសិនទៅហ្នឹងហើយអូខេមើលសភាពការមើលអីសិនគឺវាលោតចេញវិញអោប្រូបិទវិញសិនមើលអឺឈឺបាលអោប្រូហើយម្ដងនេះសង្ឃឹមថាបានចុះនឹងឯងជាងសង្ឃឹមថាបានអូខេនេះអបរោគឺបានហើយគឺចេញអាភ្លើងក្រហមនេះអបរោហ្នឹងហើយគឺ
cứ này mình tam ra đơ mà cứ này mình tên mà chân pe nâng mau nâng cứ dừng hết ban sầm ra chơi ba nâng ấy chân thua ca bộ băng cay ban sầm ra chơi ok cứ cop sri mình tên pro mà ôi này mình tên mà cứ cop sri to chân có bôi cà pe và lìa du chân cho từ rau mình nuốt vay là ok nhé nâng ấy ok hãy có click subscribe check biết cái đăng mà bây giờ tôi ban video thay tiết ok ai like không ok chứng tỏ những thua ca rồi mình tỏ như tới bảo pin chết này video mình nâng nâng hay bảo nhung thua tới mình lại dễ tới mình lại khó con trong ná có xong mê ta khăn tay nửa chia sài phong ngọt rồi nâng ấy bố nhóm thơ video nâng mẹn xâm rạp nhuên trong ai hay thế nhóm con tập riêng nói sử bài thế hay cầm đi hay có việc mẹn ta hay bàn là hốt cứ hay bàn mà sử bài mà play thế ná nâng ấy mình đã hay ban là hốt bà hay ban là hốt mình kê chụp lên Free Fire thôi dễ rôm được biết hay cái đó cứ viêm đã hay ban dù thế ở rô nâng ấy ok nè mà nó cứ thay nhận thua cả đánh làm nó tới âm miên thà thêm áp thêm ấy nè cứ mình tên làm nó ư mọt đáy ở rô cứ mọt đáy ất khơi nhé ất khơi nhóm tới ú cột vay nhóm vĩnh ất khơi ô có rốt đấy ở rô nhưng thua cả rốt tam có rốt nhé quạt ất khơi nhóm tới mà ok tỏ hẳn thua cả cho rốt nhé tại mình hỏi đưa nào bro men cất khơi nhá mày nè dễ rôm tao cất khơi nhom vay mà đây em ta vay thử tích chân cất đừng luôn món nữa nè đừng đà ok hay gì cất rất ba chân chẳng ăn kiếm thua cá tam có tặng óc ní mà thả sầm lại cất ba được còn mà ta cứ sờ bài người ta nó pro về đại chân á nè đừng cứ sờ bài ok cất thua cá chỗ được ấy cha khó tiếp pro này được khăng đá nè khăng mới hay khờ ok ok chừng nè về đã hai giây cứ vía nè hai ao bro cứ vía pratikam ấy cứ vía nè khó phải chạy cái tên chừng vía ban chop ski vào đấy nè ngay chừng tít tít cứ đào về đã trơn ngọc hải nè ngay buổi vía nè hai chừng cứ nhom phèo bay cứ ta hai ban toàn plate một plate tê ao bro hai cái chết ngọc đá chừng video có mấy chờ nè nhom biển pratik bạn nâng xin cảm thán ủng hộ bên trên này video mình nâng cập like subscribe nhé mỗi phần bạn ok nâng ngày chương mơ đi tiệt tới nâng ngày nhóm đã play youtube nào đó kia